នៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអំពីការបកស្រាយអំពីទម្លាប់អាក្រក់ប្រចាំថ្ងៃទាំង 12 ដែលអាចប៉ះពាល់ដល់សុខភាពរបស់អ្នកបន្តិចម្ដងៗ អ្នកទាំងអស់គ្នាប្រហែលជាដឹងហើយថាទម្លាប់ដូចជាការជក់បារីឬការបរិភោគអាហារមិនល្អអាចជះផលអវិជ្ជមានដល់សុខភាពរបស់អ្នកប៉ុន្តែផ្សេងពីនេះទៀតក៏មានទម្លាប់អាក្រក់មួយចំនួនផងដែរដែលអាចប៉ះពាល់ដល់ផ្នែកមួយនៃជីវិតប្រចាំថ្ងៃរបស់យើងដើម្បីជួយអ្នកទាំងអស់គ្នាឲ្យជះផុតពីបញ្ហានេះខ្ញុំសូមបកស្រាយពន្យល់ យ៉ាងច្បាស់លាស់នៅទម្លាប់ទាំង 12ដែលអ្នកទាំងអស់គ្នាគួរតែធ្វើការផ្លាស់ប្ដូរតើទម្លាប់អាក្រក់ទាំង 12ដែលអាចប៉ះពាល់ដល់សុខភាពរបស់អ្នកនោះមានអ្វីខ្លះទី1ការដាក់កាបូបនៅក្នុងហោប៉ៅក្រោយរបស់អ្នកអ្នកដែលប្រើកាបូបប្រកបជានឹងដឹងហើយថាកន្លែងដែលងាយស្រួលបំផុតដើម្បីរក្សាទុកវានោះគឺហោប៉ៅខាងក្រោយរបស់អ្នក ទោះបីជាវាងាយស្រួលក៏ដោយតែវាមិនបានផ្ដល់ផលល្អដល់សុខភាពរបស់អ្នកនោះទេការអង្គុយលើកាបូបរបស់អ្នកទោះបីជារយៈពេល 15 នាទីក៏ដោយក៏អាចបណ្ដាលឲ្យឆ្អឹងខ្នងរបស់អ្នកផ្លាស់ប្ដូរហើយសរសៃឆ្អឹងខ្នងក៏ចាប់ផ្ដើមផ្លាស់ប្ដូរផងដែរទីបំផុតវានឹងបង្កើតភាពមិនស្មើគ្នាហើយអាចរំខានដល់ការតម្រឹមឆ្អឹងខ្នងរបស់អ្នក ការអង្គុយនៅលើកាបូបរបស់អ្នកអស់រយៈពេលជាយូរមកហើយនោះអាចបណ្ដាលឲ្យឆ្អឹងខ្នងកោងនិងឈឺឆ្អឹងខ្នងរ៉ាំរ៉ៃទី 2 ការដាក់គ្រឿងអេឡិចត្រូនិកនៅក្រែកគេងជាមួយអ្នកយោងតាមការសិក្ស្សាថ្មីៗបានបង្ហាញថាការប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកមុនចូលគេងអាចកាត់បន្ថយគុណភាពដំណេករបស់យើង ស្ថិតិមួយដែលធ្វើឡើងដោយមូលនិធិស្តីអំពីការគេងបានបង្ហាញថាប្រហែល 85% នៃមនុស្សពេញវ័យនិង 75% នៃកុមារមានឧបករណ៍អេឡិចត្រូនិកយ៉ាងហោចណាស់មួយនៅក្នុងបន្ទប់គេងរបស់ពួកគេមិនត្រឹមតែការប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកមុនពេលចូលគេងធ្វើឲ្យប៉ះពាល់ដល់គុណភាពនៃការគេងរបស់យើងប៉ុណ្ណោះទេប៉ុន្តែវាក៏បន្តឲ្យយើងឡើងទម្ងន់ នឹងធ្វើឲ្យយើងអស់កម្លាំងនៅពេលថ្ងៃផងដែរជាងនេះទៅទៀតនោះវាក៏ជះឥទ្ធិពលដល់កម្រិតផលិតភាពសមត្ថភាពរៀននិងកម្រិត stress របស់យើងផងដែរការបំបែកខ្លួនចេញពីឧបករណ៍អេឡិចត្រូនិកយ៉ាងហោចណាស់មួយម៉ោងមុនពេលចូលគេងអាចជួយបង្កើនគុណភាពដំណេករបស់អ្នកនិងថែរក្សាសុខភាពរបស់អ្នកបានយ៉ាងល្អប្រសើរទី 3 ការលាងដៃជាមួយនឹងទឹកក្តៅការសិក្សាផ្សេងទៀតបានបញ្ជាក់ ថាទឹកក្តៅនិងទឹកត្រជាក់មានប្រសិទ្ធភាពមិនដូចគ្នានៅក្នុងការសម្លាប់មេរោគនិងកម្ចាត់បាក់តេរីចេញពីដីរបស់យើងយោងទៅតាមការសិក្សាទាំងនេះមិនថាវាមានសីតុណ្ហភាព 48°C ឬ16°C នោះទេសីតុណ្ហភាពទឹកមិនបានដើរតួនាទីសំខាន់នៅក្នុងការកាត់បន្ថយបាក់តេរីទេលើសពីនេះទៅទៀត វាត្រូវបានបង្ហាញថាទឹកត្រជាក់ពិតជាមានសុខភាពល្អសម្រាប់ដៃរបស់យើងជាងទឹកក្តៅមនុស្សមួយចំនួនយល់ឃើញថាទឹកក្តៅអាចសម្លាប់បាក់តេរីបានល្អតែនោះគឺជាការយល់ឃើញខុសទៅវិញទេទឹកក្តៅមិនអាចសម្លាប់បាក់តេរីបានទេការលាងដៃរបស់អ្នកជាមួយនឹងទឹកក្តៅមិនមែនជាជម្រើសល្អទេការប្រើទឹកត្រជាក់គឺជាជម្រើសល្អជាង ហេតុអ្វីដោយសារតែការលាងដៃរបស់អ្នកជាមួយនឹងទឹកក្តៅធ្វើឲ្យស្បែករបស់អ្នកទន់ធ្វើឲ្យដៃរបស់អ្នកងាយនឹងប្រឈមនឹងមេរោគទី 4 ការផឹកទឹកចេញពីដបផ្លាស្ទិកមិនមែនរាល់វត្ថុធាតុដើមទាំងអស់សុទ្ធតែមានសុវត្ថិភាពនោះទេដបទឹកបង្កការគំរាមកំហែងដល់សារធាតុគីមីដែលពួកវាបានបញ្ចេញនៅពេលដែលប៉ះនឹងសីតុណ្ហភាពខ្ពស់ ឧទាហរណ៍ប្រសិនម្នាក់ទុកដបនៅក្នុងកន្លែងក្តៅនោះស្រទាប់ផ្លាស្ទិកនឹងបញ្ចេញជាតិពុលដែលអាចប៉ះពាល់ដល់ទឹកដែលអ្នកកំពុងផឹកសារធាតុគីមីទាំងនេះអាចបង្កើនហានិភ័យនៃជំងឺជាច្រើនជាពិសេសគឺជំងឺមហារីកសូដុនទី 5 ការញ៉ាំអាហារលឿនពេក
ការសិក្សាជាច្រើនបានបង្ហាញថាការញ៉ាំអាហារឬទំពាអាហារលឿនពេកអាចនាំមកនូវបញ្ហាសុខភាពជាច្រើនការញ៉ាំលឿនពេកអាចបណ្ដាលឲ្យឡើងទម្ងន់នៅក្នុងអត្រាមួយយ៉ាងលឿនហើយថែមទាំងអាចបង្កើនហានិភ័យនៃជំងឺបេះដូងជំងឺទឹកនោមផ្អែមនិងដាច់សរសៃឈាមខួរក្បាលទៀតផង អ្នកបរិភោគអាហារលឿនពេកអាចបណ្ដាលឲ្យមានការបរិភោគនៅបរិមាណអាហារលើសវាត្រូវការពេលប្រហែល20នាទីពីពេលដែលអ្នកចាប់ផ្ដើមញ៉ាំអាហារដើម្បីឲ្យខួរក្បាលរបស់អ្នកបញ្ចូលសញ្ញាថាអ្នកបានឆ្អែតហើយដូច្នេះនៅពេលដែលអ្នកញ៉ាំលឿនពេកក្រពះរបស់អ្នកប៉ុន្តែអ្នកប្រហែលជាមិនដឹងទេថាខួរក្បាលរបស់អ្នកមិនមានពេលគ្រប់គ្រាន់នៅក្នុងការប្រតិកម្មនិងទទួលស្គាល់ថាអ្នកបានឆ្អែត ទី 6ដុសធ្មេញភ្លាមភ្លាមបន្ទាប់ពីញ៉ាំអាហាររួចមនុស្សមួយចំនួនមានទម្លាប់ដុសធ្មេញភ្លាមភ្លាមបន្ទាប់ពីបរិភោគអាហាររួចតែបើយោងទៅតាមការសិក្សាជាច្រើនអ្នកគួរតែដុសធ្មេញយ៉ាងហោចណាស់30នាទីបន្ទាប់ពីញ៉ាំអាហាររួចធ្មេញរបស់យើងត្រូវបានការពារដោយអេណាលែនដែលជាអាស៊ីតដែលបង្កើតឡើងដោយចំណីអាហារផ្សេងៗអាចធ្វើឲ្យបាត់បង់នូវរបាំងការពារនេះ មានន័យថាធ្មេញរបស់យើងស្ថិតនៅក្នុងស្ថានភាពខ្សោយបំផុតបន្ទាប់ពីបរិភោគអាហារភ្លាមៗមាត់របស់យើងមានមិត្តជួបបាយធ្វើឲ្យមានកម្រិតអាស៊ីតខ្ពស់ដោយមានជំនួយពីទឹកមាត់របស់យើងប៉ុន្តែវាត្រូវការគ្រប់ពេលវេលាដូច្នេះការដុសធ្មេញភ្លាមៗរបស់អ្នកបន្ទាប់ពីបរិភោគមានន័យថាអ្នកកំពុងតែវាយប្រហារធ្មេញរបស់អ្នកទោះបីជាអ្នកប្រើច្រាស់ដុសធ្មេញទុនក៏ដោយ យកល្អគួរតែឲ្យទឹកមាត់ជាអ្នកធ្វើការនិងរក្សាកម្រិតអាស៊ីតខ្ពស់មុនពេលដុសធ្មេញជម្រើសល្អប្រសើរជាងនេះគឺការលាងសម្អាតមាត់របស់អ្នកជាមួយនឹងទឹកឬទំពាស្ករកៅស៊ូហើយប្រហែល 30 នាទីក្រោយចាំដុសធ្មេញទើបជាការល្អប្រសើរទី 7 សម្អាតត្រចៀករបស់អ្នកដោយប្រើសំឡី ការសម្អាតត្រចៀករបស់អ្នកដោយប្រើសំឡីធ្វើឲ្យមានផលអាក្រក់ច្រើនជាងផលល្អយោងតាមការសិក្សាមួយបានបង្ហាញថាការសម្អាតត្រចៀករបស់អ្នកដោយប្រើសំឡីអាចបណ្ដាលឲ្យរលាកត្រចៀករបស់អ្នកហើយវាក៏អាចបណ្ដាលឲ្យមានឆ្លងមេរោគជាច្រើនផងដែរទោះបីជាយ៉ាងណាក៏ដោយប្រសិនបើអ្នកមានអារម្មណ៍ថាត្រូវសម្អាតត្រចៀករបស់អ្នកការសម្អាតពួកវាជាមួយនឹងកន្សែងគឺគ្រប់គ្រាន់ហើយ 8ការប្រើប្រាស់ម៉ាស៊ីនសម្ងួតដៃម៉ាស៊ីនសម្ងួតដៃអាចជាដំណោះស្រាយដែលមិនប៉ះពាល់ដល់បរិស្ថានជាងកន្សែងឬក្រដាសប៉ុន្តែវាពិតជាមិនល្អសម្រាប់យើងនោះទេការសិក្សាមួយបានបង្ហាញថាម៉ាស៊ីនសម្ងួតដៃនៅក្នុងបន្ទប់ទឹកសាធារណៈបង្កឲ្យមានមេរោគដល់ដៃរបស់អ្នកដំណើរការរបស់ម៉ាស៊ីនសម្ងួតដៃដោយប្រើភ្លុំខ្យល់ជាធម្មតាងាយនឹងផ្ទេរបាក់តេរី នៅក្នុងខ្យល់នៃបន្ទប់ទឹកខាងនេះលទ្ធផលនៃការសិក្សានេះបានបង្ហាញថាបាក់តេរីជាច្រើនប្រភេទអាចត្រូវបានផ្ទេរទៅក្នុងដៃរបស់អ្នកអ្វីដែលល្អបំផុតនោះគឺការជៀសវាងការប្រើម៉ាស៊ីនសម្ងួតដៃអ្នកអាចសម្ងួតដៃរបស់អ្នកដោយប្រើកន្សែងឬក្រដាស់ 9ការផឹកទឹកផ្លែឈើច្រើនពេកវាជាការពិតណាស់ដែលត្រូវបានគេទទួលស្គាល់ថាទឹកក្រូចសម្បូរវីតាមីន C និងវីតាមីន B និងសារធាតុប្រឆាំងអុកស៊ីតកម្មផ្សេងៗការផឹកទឹកក្រូចត្រូវបានគេចាត់ទុកថាជាទម្លាប់ល្អសម្រាប់សុខភាពទោះជាយ៉ាងណាក៏ដោយការផឹកច្រើនពេកអាចបង្កគ្រោះថ្នាក់ដល់សុខភាពរបស់យើងព្រោះវាអាចបណ្ដាលឲ្យពុកធ្មេញទឹកនោមផ្អែមប្រភេទ 2 និងមានភាពធន់មូលហេតុនៃការផឹកទឹកក្រូចច្រើនបង្កគ្រោះថ្នាក់ដល់យើងគឺដោយសារតែវាមានជាតិសូដ្យូមខ្ពស់ ទី 10 ការបរិភោគប្រៃពេកអំបិលអាចធ្វើឲ្យម្ហូបរបស់យើងមានរសជាតិឆ្ងាញ់ជាងមុនដោយការបន្ថែមវាឲ្យមានរសជាតិតាមអ្វីដែលយើងចង់បានប៉ុន្តែវាមិនល្អសម្រាប់សុខភាពយើងនោះទេបរិមាណប្រៃមានឥទ្ធិពលផ្ទាល់ទៅលើសុខភាពរបស់យើងហើយវាអាចបណ្ដាលឲ្យយើងជួបនូវជំងឺដូចជាជំងឺលើសឈាមជំងឺបេះដូងនិងជំងឺមហារីករពះជាដើម អំបិលមានសារៈសំខាន់សម្រាប់រក្សាជាតិទឹកហើយជាហេតុធ្វើឲ្យយើងមានជាតិទឹកខ្ពស់នៅក្នុងសម្ពាធឈាមរបស់យើង
នៅទីបំផុតយើងអាចមានជំងឺលើសឈាមសម្ពាធឈាមឡើងខ្ពស់ក្នុងបេះដូងនិងតម្រងដូងរបស់យើងមានការឈឺចាប់ 11 ការគេងច្រើនពេកការគេងគឺជាពេលវេលាមួយដែលរាងកាយជួសជុលកោសិកាដែលបាត់បង់អ្នកនឹងគិតខុសថាការគេងច្រើនធ្វើឲ្យយើងមានសុខភាពល្អប៉ុន្តែប្រសិនបើយើងគេងច្រើនពេកអាចនាំមកនូវគ្រោះថ្នាក់ដល់សុខភាពមួយចំនួន រយៈពេលនៃការគេងឲ្យបានត្រឹមត្រូវគឺប្រែប្រួលទៅតាមវ័យរបស់មនុស្សប៉ុន្តែគោលការណ៍ជាទូទៅគឺការគេងល្អគឺចន្លោះពី7ទៅ9ម៉ោងនៅក្នុងមួយថ្ងៃការគេងច្រើនពេកជាទៀងទាត់ត្រូវបានផ្សារភ្ជាប់ទៅនឹងអត្រាខ្ពស់នៃការស្លាប់ជំងឺបាក់ទឹកចិត្តជំងឺបេះដូងជំងឺធាត់និងធ្វើឲ្យថមថយចុះមុខងារខួរក្បាល 12 ការអង្គុយពេញមួយថ្ងៃ នៅពេលមនុស្សធ្វើការសិក្សាឬការងារសង្គមមួយចំនួនពួកគេតែងតែធ្វើសកម្មភាពទាំងនោះនៅក្នុងទីតាំងអង្គុយហើយអង្គុយច្រើនពេកនាំមកនូវបញ្ហាសុខភាពមួយចំនួនដែលយើងមិនគួរប្រងើយកន្តើយឡើយការអង្គុយមិនតាក់ទងនឹងការចំណាយថាមពលច្រើននោះទេមានន័យថាអ្នកមិនបានបញ្ចេញកាឡូរីទេខណៈដែលអ្នកកំពុងអង្គុយ ការអង្គុយច្រើនពេកគឺជាប់ទាក់ទងទៅនឹងបញ្ហាសុខភាពដូចជាធ្វើឲ្យស្លាប់មុនអាយុមានជំងឺទឹកនោមផ្អែមប្រភេទ 2 ជំងឺបេះដូងនិងជំងឺធាត់ប្រសិនបើការងាររបស់អ្នកទាក់ទងនឹងអង្គុយសូមព្យាយាមក្រោកឈររយៈពេល 30 នាទីម្ដងឬដើរចេញនៅក្នុងរយៈពេលខ្លីណាមួយដើម្បីកាត់បន្ថយពីផលប៉ះពាល់អវិជ្ជមាននៃការអង្គុយច្រើនពេក តើទំលាប់ណាមួយនៅក្នុងវីដេអូនេះដែលអ្នកតែងតែធ្វើប្រចាំថ្ងៃតើអ្នកដឹងពីទំលាប់ដែលធ្វើឲ្យមានគ្រោះថ្នាក់ផ្សេងទៀតដែរឬទេចែករំលែកគំនិតរបស់អ្នកជាមួយខ្ញុំនៅខាងក្រោមវីដេអូនេះ